Weekend Idol រដូវកាលទី2 When Veteran ជុំទី1ឧបត្ថម្ភបដិមុខដោយធិសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាប៉េនាំដល់ក្មេងការឈូក2នេះជាបេក្ខជនរួបរួយមកពីខេត្តឧត្តរមានជ័យគាត់បានចាប់ក្រុមជាមួយបេក្ខជន5នាក់ផ្សេងទៀតរួមមានកឹមលៀងសូម៉ាលីខានខាវសន្តានៈឈប់ពីចត្រានិងខឿនហ៊ុនជីវ៉ាមួយយប់មួយថ្ងៃហើយតែពួកគេហាត់សមមើលទៅស៊ីសង្វាក់គ្នាតែវាពិតជាពិបាកវាមិនមែនជារឿងងាយនោះទេតែអ្នកអត់គ្នាចាប្រហែលអត់ពេលដែលយើងចូលរួមជាមួយសមាជិកសិស្សប្រុសប្រុសចឹងប្រហែលតើបងតាឈាមបាត់នេះយើងអត់ដែរឈាមពីមុនមកហើយបារោលក៏យើងអត់ចេះអញ្ចឹងហើយយើងមករៀនជាមួយគ្នាថ្មីទាំងអស់ហើយយើងមានបាយខានារីទៀតដល់ពេលអញ្ចឹងយើងត្រូវរើសតង់ទៀតដល់ពេលអញ្ចឹងមានផលបាក់ខ្លះខ្លះនិយាយទៅបាត់ហ្នឹងក្នុងក្រុមនេះអត់មានណាគេចេះសោះហ្មងដោយសារថាពេលវេលាដែលហាត់ហ្នឹងគឺហាត់សឹងតែអត់មានពេលគេងហើយគឺគេងបានតែ2ម៉ោងយប់យ៉ាងណាក៏ធ្វើឲ្យបានដែរនៅក្នុងថ្ងៃនេះទោះជាមិនបានគេងគ្រប់គ្រាន់ទឹកមែនទោះជាពេលវេលាក៏ឡងយ៉ាងណាស្នេហាមិនប្រែបន្ទាប់ពីខ្ញុំបានហាត់ជាមួយដៃគូទាំងអស់គ្នាហើយខ្ញុំគិតថាពេលដែលខ្ញុំបានទៅជួបជាមួយនឹងគ្រូភ្លេងខ្ញុំប្រហែលជាគិតថាគ្រូភ្លេងក៏អាចផ្ដល់ជាមតិខ្លះខ្លះទៅពួកខ្ញុំអាចជួបគ្នាបានស្រួលខ្ញុំនៅជាខោតង់ស្រីជាខោតង់យ៉ាងវាក់ចូលមុនគេហើយវាខាងស្រីជាខោខោតាចូលដល់ក្រុមបើតើអីទេគឺសារតែខ្ញុំស្រួលគ្នាត្រូវហើយច្រៀងដឹងតង់ចូលកន្លែងតង់ស្រីតង់ប្រុសអស់ហើយបងស្ដាប់ជីកម្មការមានអីចង់និយាយទេក្រុមតែខ្ញុំសង្ឃឹមថាបន្តិចទៀតនេះយើងជួបគណៈកម្មការទាំងអស់គ្នាក្រុមនឹងខ្ញុំនឹងទទួលបានជោគជ័យទាំងអស់គ្នាផងដែរអូខេជូនពរដល់ទាំងអស់គ្នាសំណាងអូរីមហើយចាបងសូមជ័យសួស្ដីគ្នាសួស្ដីបាទអ្នកណាជាមេក្រុមក្នុងចំណោមទាំង6ហ៎ញ៉ាំបងស្រីព្រៃតម្នាក់អញឲ្យមេក្រុមទៀតណាចាកុំឲ្យគេចំណែនកុំឲ្យពិបាកចំណែនណាឥឡូវលើកគាត់ធ្វើមេក្រុមហ្មងហើយមិនដែរក្នុងរយៈពេលខ្លីមែនតើហើយយើងចែកនៅបាត់បាននៅបាត់ជំនួយមួយបាត់ហាត់សម្រាប់ខ្ញុំពិបាកបងដោយសារតើគាត់សិតតែប្រុសប្រុសទាំងអស់ឲ្យ5នាក់ខ្ញុំស្រីម្នាក់ឯងទៅពេលចឹងទៅពិបាកដែរតែនឹងព្យាយាមបញ្ចេញអស់ពីសមត្ថភាពពិបាកខ្លាំងហ៎សម្រាប់ខ្លួនឯងផ្ទាល់គួសមមកគួសមមកចុះ5នាក់ទៀតសហការគ្នាមិនដែរដែលយើងប្រពោះទាំង5នាក់ហើយផ្ដាល់នៅអ្វីដែលល្អសម្រាប់គាត់អត់អត់អីទេបងគឺសំខាន់ពេលហ្នឹងគឺយើងនឹងសាមគ្គីគ្នាធ្វើឲ្យបានល្អនៅក្នុងថ្ងៃហ្នឹងហ្មងបាទអរគុណហើយយើងមិញហាត់ដល់ហ្មងបានដែរក្រុមយើងម៉ោង2ម៉ោង2យប់បាទអញ្ចឹងគេងបានប៉ុន្មានម៉ោងគេងបាន2ម៉ោង2ម៉ោងដែរម៉ោងហ្នឹងហើយបាទដូចគ្នាហាត់ដូចគ្នាទាំងអស់គ្នាហ្មងបងក៏គេបានប៉ុណ្ណឹងដែរអរគុណឥឡូវនេះបងចង់ដឹងពីសមត្ថភាពរបស់ពួកយើងទាំង6រូបអាចចាប់ដើមបានអរគុណបងអរគុណបងពេលបងចាស់ទៅសងប្រែជាស្គើហើយដើរកងក្នុងពេលបង
ាស់ទៅអូននៅក្បែរបងស្រោមៃរឿងកន្លងតាំងពីដំបងទូជាពេលវេលាកន្លងយ៉ាងណាស្នេហាមិនប្រែវិបលោកពេញដោយក្តីស្នេហ៍ក្រុមយ៉ាងស្រស់បំព្រងមានមនុស្សប៉ុន្មានអ្នកលាញ់បងបងជាបងជាបងស្រលាញ់បេះដូងមិនមែនព្រោះរៀងឡើយពេលបងចាស់ទៅមើលផ្លូវមិនច្បាស់អូនអ្នកពៀងវែងតាអបត់ចំរៀងនេះទុកស្ដាប់ថ្ងៃក្រោយថ្ងៃក្រោយចាំទៅស្ដាប់ជាមួយគ្នាទូជាពេលចាស់ទៅពេលបងចាស់ទៅមើលផ្លូវមិនច្បាស់អូអ្នកពាក់វែងតាអបត់ចំរៀងនេះទុកសាថ្ងៃក្រោយថ្ងៃក្រោយចាំទៅដើមជីមួយបាទអរគុណអរគុណអរគុណដាក់មនោសញ្ចេតនាឡើងមេឃភ្លៀងឯនេះអឡមណែបាទអរគុណទោះបីជាភ្លៀងមិនមែនជាឧបសគ្គសម្រាប់ពួកយើងអរគុណខ្លាំងណាស់សម្រាប់អ្នកទាំង6នៅបាត់ពេបងចាស់ទៅណាចា៎សហការគ្នាបានល្អគាត់ថាមានកង្វះខ្វះខាតខ្លះនៅក្នុងបទចម្រៀងបាត់សម្រាប់ចិត្តត្រាផ្ទាល់មិញហ្នឹងយើងចូលខុសណាហើយយើងផាំងអូនដូចអត់តន់ច្បាស់ជាមួយនឹងបទចម្រៀងបាត់នេះបាទណាធ្លាប់ស្ដាប់សាណាអត់តន់ចោលស្ទាយសកលទៅជាម៉ោមកសមុទ្រក៏ដោយគាត់នៅតែមានស្ទីលច្បាស់ហ្នឹងដែរបាទអរគុណហេវែនតាទៀតអរគុណសម្រាប់ថ្ងៃនេះអ្នកទាំង6ធ្វើបានល្អ Facebook តែមានកង្វះខ្វះខាតខ្លះៗនៅក្នុងបទចម្រៀងបាត់នេះហើយបងគិតថាបទនេះសម្រាប់សមាលីសម្រាប់អូនបបាសម្រាប់ខ្លួនឯងដែលសារតបទនេះនារីតែម្នាក់ឯងហើយហើយមួយទៀតតែបងអាចធ្វើបានណាអរគុណអញ្ចឹងអរគុណបងអ្នកទាំង6អ្នកធ្វើបានល្អបាទអរគុណអរគុណបងអរគុណច្រើនមែនបងអរគុណបងទាំង6អ្នកថ្ងៃនេះក៏យើងមានកំហុសខ្លះក៏ប៉ុន្តែអ្វីដែលយើងធ្វើគឺបានល្អមានការសហការគ្នាច្រើនបានល្អក៏ប៉ុន្តែបងខ្លះក៏នៅតែមានភាពខ្វះខាតដែរឥឡូវភ្លៀងខ្លាំងមែនតើភ្លៀងខ្លាំងមែនតើហ្នឹងហើយឥឡូវនេះក៏យើងសើមជាមួយគ្នាហើយបាទអរគុណអរគុណអរគុណដល់អ្នកទាំង6គឺថាបើមើលបើតាមស្ដាប់តែចម្រៀងទៅគឺថាដូចរសជាតិថ្មីមួយទៀតពីព្រោះយើងច្រៀងច្រើនអ្នកអញ្ចឹងការសហការគ្នាធ្វើបានល្អបងសូមសរសើរអ្នកទាំង6ណាអរគុណច្រើនអរគុណអរគុណបងអរគុណ
ពេលខ្លីក៏ប៉ុន្តែនេះគឺជាលក្ខខណ្ឌនៃកម្មវិធីគឺស្មើស្មើភាពគ្នាទាំងអស់អញ្ចឹងនៅក្នុងបទចម្រៀងមួយបទនេះអ្នកខ្លះធ្វើបានអ្នកខ្លះធ្វើអត់បានគឺអាស្រ័យទៅលើសមត្ថភាពរបស់យើងអញ្ចឹងលទ្ធផលក៏នៅលើសមត្ថភាពរបស់យើងដូចគ្នាអរគុណអរគុណអរគុណឥឡូវនេះពួកបងនឹងផ្ដល់នៅលទ្ធផលមួយដល់បងប្អូនទាំងអស់គ្នានៅពេលនេះសម្រាប់បន្តិចសិនបន្តិចទៀតបងនឹងផ្ដល់លទ្ធផលឲ្យបាទអរគុណជម្រាបលាជម្រាបលាបងលាបងមិនស្រួលមែនច្រៀងដល់ទៅ6នាក់មានស្រីមានប្រុសតែយ៉ាងណារងចាំមើលលទ្ធផលរបស់ពួកគេនៅវគ្គក្រោយ Cambodian Idol រដូវកាលទី2 Wet Veteran ជុំទី1ឧបត្ថម្ភបដិមុខដោយធ្វើសេចក្ដីបើកម្លាំង Carabao បំពុងហើបសៀងភីអ៊ីវសញ្ញារូបតាប៉េនាំដល់ក្មេងការឈុះ2